តើបងប្អូនចង់ចេះកាត់តវីដេអូមែនទេឥឡូវនេះ ML Media តាមរយៈ Channel YouTube អាចជួយបងប្អូនបានឥឡូវនេះ ML Media មានកម្មវិធីកាត់តវីដេអូជាច្រើនប្រភេទដើម្បីបងប្អូនងាយស្រួលធ្វើការស្វែងយល់បន្ថែមសម្រាប់បងប្អូនដែលមិនទាន់ចេះសោះរហូតដល់បងប្អូនអាចប្រើប្រាស់បានលើពីនេះ ML Media មានកម្មវិធីជាច្រើនតាក់ទងទៅនឹងការបង្កើតទៅលើ YouTube ការបង្កើត Gmail ជាដើមដើម្បីចូលទៅទស្សនាកម្មវិធីកាត់តវីដេអូបន្ថែមទៅលើ Channel ML Media ទី1បងប្អូនចូលទៅ YouTube ទី2បងប្អូន search ទៅលើពាក្យថា ML Media ទី3នោះបងប្អូននឹងឃើញ Channel ML Media ទី4បងប្អូនចូលទៅ Subscribe ហើយដាក់រូបកណ្ដឹងនោះនឹងទទួលបានវីដេអូថ្មីៗបន្តទៀតពីកម្មវិធីការកាត់តវីដេអូផងដែរ ML Media មានការបង្ហាញទៅលើកម្មវិធីកាត់តវីដេអូដូចជា Sony Vegas Pro Adobe Premiere Pro After Effects និងកម្មវិធីជាច្រើនផ្សេងទៀតព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ010 72 33 44 65 និង 79 ឬក៏ទំនាក់ទំនងតាមរយៈ Facebook បងប្អូនចង់សិក្សាកាត់តវីដេអូ Complete Channel YouTube ML Media